គ្រាន់តែឃើញសាច់មាន់ពុះខូចៗហើយនិយាយពីថាស្បែកមាន់ឡើងលឿងល្អហ្មងបងប្អូនហ្នឹងគឺដឹងតែថាឃើញភ្លាមស្រក់ទឹកមាត់ដល់បានទេសម្រាប់ដែលចូលចិត្តញ៉ាំមាន់ស្ងោរដូចជាខ្ញុំអញ្ចឹងចាសម្រាប់បងប្អូនណាដែលគាត់បានមើលវីដេអូបងប្អូនរហូតដល់ចប់ហើយកុំភ្លេចជួយ like share follow page ជាមួយ TikTok ដែលមានឈ្មោះដូចខាងលើម្នាក់មួយផងណាដើម្បីជាកម្លាំងចិត្តនឹងធ្វើវីដេអូល្អៗរបស់ឆ្ងាញ់ៗបងប្អូនមើលតទៀតណាថ្ងៃនេះទិញបានមកមួយក្បាលតម្លៃ 19000 ជាមួយសាឡាត់ហើយនៅតែសក់អស់ 1000 ទៀតអស់ 20000 គត់ណាបងប្អូនលាងមាន់ខាងក្នុងខាងក្រៅស្អាតជាមួយនឹងបន្លែស្អាតមកណាទឹកក្តៅរៀងពុះហឹមដាក់ខ្ទឹមចូល 3-4 គ្រាប់ជាមួយនឹងសាច់មាន់របស់យើងចូលមកបងបន្ទាប់មកខ្ញុំដាក់ជាមួយនឹងម្សៅល្មៀតចូលផងមកណាបងម្សៅល្មៀតបងដាក់តន្តិចបានទេណាតែនេះខ្ញុំដាក់វារៀងជ្រុលអញ្ចឹងបងប្អូនដល់អញ្ចឹងវាឃើញមើលទៅឡើងលឿងល្អហ្មងខ្ញុំបានដុសទឹកដាក់ស្ងោរមាន់ម្សៅទៀតរៀងឆ្អឹងបាន 60% ខ្ញុំយកវាមកត្រាំជាមួយនឹងតកដើម្បីឲ្យស្បែកមាន់វារៀងហឹងហើយស្វិតបន្តិចទៅបងប្អូនជៀសវាងនៅតែមាន់ឆ្អិននៅដល់ខាងក្នុងគឺថាសាច់មាន់របស់យើងគឺដឹងតែផុយអស់ជាមួយនឹងស្បែកផុយអស់ហើយលេងហើយតាមតកមកសទូដាក់មាន់ចូលជាមួយទឹកក្តៅវិញដើម្បីឲ្យវាឆ្អិនបាន 100% ហ្មងហើយយើងមកធ្វើជាមួយទឹកត្រីរបស់យើងវិញស្ករពីមកសភាបាយជាមួយនឹងទឹកត្រី3សភាបាយខ្ញុំដាក់ជាមួយនឹងខ្ទឹមក្រហមដើម្បីឲ្យវាឡើងឈ្ងុយបងប្អូនដាក់ម្ទេសចូលជាមួយនឹងខ្ទឹមសចូលផងកូរវាទៅកូរវាមករហូតបងប្អូនដើម្បីឲ្យវាសព្វគ្នាបន្ទាប់មកខ្ញុំបានបន្ថែមជាមួយនឹងប៊ីចេងបន្តិចហើយយើងច្របាច់ក្រូចឆ្មាមួយចំណិតឬមួយក៏ពីរចំណិតបានហើយព្រោះកុំឲ្យយកជូរពេកពេលដែលយើងជ្រលក់មាន់ទៅគឺថាវាស៊ីគ្នាខ្លាំងមែនតើហ្មងបងប្អូនគួររសជាតិចាប់ជាតិជាមួយនឹងមាន់ហ្នឹងហ្មងបងប្អូនតែញ៉ាំមាន់ស្ងោរធម្មតាណាបងប្អូនថ្ងៃហ្នឹងខ្ញុំមកធ្វើជាមួយនឹងមាន់លឿងឲ្យបងប្អូនមើលមកនិយាយពីថារសជាតិគឺញ៉ាំទៅគឺប្លែកមកឆ្ងាញ់ខ្លាំងមែនតើហើយបងនិយាយពីថាសាច់មាន់វិញគឺបេះទៅនិយាយពីថាផុយឆ្ងាញ់ស្វិតនៅក្នុងមាត់ហ្មងហើយសាច់ឡើងផ្អែមបានជ្រលក់ជាមួយនឹងទឹកត្រីខ្ទឹមរបស់យើងនេះទៀតគឺឆ្ងាញ់ខ្លាំងមែនតើដោយជាមួយនឹងគ្រាប់ខ្ទឹមឆិចៗហ្នឹងទៀតបងប្អូនពេលដែលបានហែកស្លាបមាន់ជាមួយនឹងកាភ្លៅមាន់ទៀតបងប្អូននិយាយពីថាឆ្ងាញ់យកតែមែនតើមកបានញ៉ាំជុំគ្នាទេហើយតែអែមហ្មងនិយាយថាមាន់លឿងនេះវិញដាក់បានគ្រប់កម្មវិធីហ្មងបងប្អូនអាចសាក់ធ្វើនៅផ្ទះបានជាចុងក្រោយបាយបងប្អូនខ្លាំងមែនតើ